ជាសេចក្តីអរគុណដល់គ្នាសូមស្វាគមន៍មកកាន់ការបង្រៀនតាមប្រព័ន្ធអនឡាញរបស់សាលារៀនអាមេរិកអង់គ្លេសថ្ងៃនេះថ្ងៃច័ន្ទ6កើតខែពិសាឆ្នាំជូតុស័កពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី27ខែមេសាឆ្នាំ2020ភូមិវិទ្យាថ្នាក់ទី7ថ្ងៃនេះគឺលើកយកចំពោះទី3ក្នុងមេរៀនទី2មកសិក្សាអញ្ចឹងមេរៀនទី2យើងថ្ងៃមុនយើងរៀនបានពាក់កណ្ដាលហើយឥឡូវយើងរៀនបញ្ចប់គឺមនុស្សនិងមណ្ឌលអាកាសធាតុអញ្ចឹងនេះយើងតចំណុចទី2កាលពីថ្ងៃមុនបាទព្រះអាទិត្យកម្ដៅផែនដីមិនស្មើអញ្ចឹងមូលហេតុអ្វីបានជាព្រះអាទិត្យកម្ដៅផែនដីមិនស្មើអញ្ចឹងយើងមើលនៅតំបន់ប៉ូលព្រះអាទិត្យរះនៅឯជើងមេឃយើងដឹងហើយថាតំបន់ប៉ូលនេះគឺជាតំបន់មួយដែលត្រជាក់អញ្ចឹងប៉ូលមាន2ប៉ូលខាងជើងនិងប៉ូលខាងត្បូងនៅចុងផុតនៃចុងផុតនៃភូគោលខាងលើគេហៅថាខាងជើងបាទខាងក្រោមគេហៅថាខាងត្បូងអញ្ចឹងប៉ូលខាងជើងនិងប៉ូលខាងត្បូងអញ្ចឹងព្រះអាទិត្យបរិយាផែនដីអត់ស្មើដោយសារតែវាមានរាងមូលផែនដីមានរាងមូលនៅឯជើងមេឃឯតំបន់ត្រូពិចព្រះអាទិត្យរះនៅលើមេឃចំពីលើក្បាលយើង2ដងក្នុងមួយឆ្នាំអញ្ចឹងក្នុងមួយឆ្នាំនៅតំបន់ត្រូពិចនេះគឺព្រះអាទិត្យរះចំក្បាលយើង2ដងក្នុងរយៈពេលមួយឆ្នាំបាទក្នុងមួយឆ្នាំនេះគេដាក់ក្នុងមួយឆ្នាំចំណែកឯតំបន់ត្រជាក់បង្គួរព្រះអាទិត្យរះមិនដែរចំលើក្បាលយើងទេបាទអញ្ចឹងតំបន់ប៉ូព្រះអាទិត្យរះផ្សេងទៅឯតំបន់ត្រូពិចរះផ្សេងនិងតំបន់ត្រជាក់បង្គួររះផ្សេងអញ្ចឹងគេដាក់នេះការរះមិនស្មើគ្នារបស់ព្រះអាទិត្យនៅក្នុងតំបន់នីមួយៗធ្វើឲ្យតំបន់នីមួយៗនេះទទួលកម្ដៅមិនបានស្មើគ្នាទេព្រោះផែនដីមានរាងមូលអញ្ចឹងដូចលោកគ្រូបញ្ជាក់ពីមុនមកអញ្ចឹងភាសាថាផែនដីវាមានរាងមូលវាធ្វើឲ្យតំបន់ប៉ូនេះគឺព្រះអាទិត្យរះនៅឯជើងមេឃស្គាល់ពាក្យថាព្រះអាទិត្យរះនៅឯជើងមេឃទេព្រះអាទិត្យរះឯជើងមេឃបានគេថាយើងដើមបើឃើញថ្ងៃលិចទេថ្ងៃរៀបលិចបាទថ្ងៃរៀបលិចថ្ងៃរៀបលិចអញ្ចឹងនៅតំបន់ប៉ូគេមើលព្រះអាទិត្យឃើញអញ្ចឹងដូចគ្នាដូចថ្ងៃលិចអញ្ចឹងដែរគេថារះនៅឯជើងមេឃហើយតំបន់ត្រូពិចនេះគឺរះចំលើក្បាលយើង2ដងព្រះអាទិត្យនេះគេដាក់2ដងបាទ2លោកគ្រូភិចអត់នេះ2ដងភិចដាក់រោក្នុងមួយឆ្នាំអញ្ចឹងរះចំក្បាលយើង2ដងក្នុងរយៈពេលមួយឆ្នាំឯតំបន់ត្រជាក់បង្គូវិញមិនដែររះចំលើក្បាលយើងទេអញ្ចឹងគេបញ្ជាក់ពីតំបន់នីមួយៗថាព្រះអាទិត្យរះយ៉ាងម៉េចហើយតំបន់ត្រូពិចរះយ៉ាងម៉េចហើយតំបន់ត្រជាក់បង្គូរះយ៉ាងម៉េចនេះដោយសារមូលហេតុអីភាសាថាផែនដីវាមានរាងមូលនឹងហើយបានព្រះអាទិត្យវាបាទនេះគេដាក់ព្រះអាទិត្យការរះមិនស្មើគ្នារបស់ព្រះអាទិត្យនៅក្នុងតំបន់នីមួយៗធ្វើឲ្យតំបន់នីមួយៗហ្នឹងទទួលកម្ដៅមិនបានស្មើគ្នាចំណុចថាអីដោយសារតែព្រះអាទិត្យអីដោយសារតែផែនដីវាមានរាងមូលបាទតទៀតនេះដល់ចំណុចទី3មណ្ឌលអាកាសធាតុនិងដំណោះប្រជាជនអញ្ចឹងនិយាយមូលហេតុដែលធ្វើឲ្យមជ្ឈដ្ឋានស្ងួតហែងហើយបញ្ជាក់គេបញ្ជាក់នេះតំបន់វិលំហគឺតំបន់ស្ងួតហែងហ្នឹងខ្សត់មនុស្សរស់នៅដោយសារតំបន់ទាំងនោះមានបញ្ហាគំនាបពីធម្មជាតិដែលមានដូចជាបាទភាពត្រជាក់ហួសហេតុអញ្ចឹងភាពត្រជាក់ហួសហេតុវាធ្វើឲ្យខ្សត់មនុស្សដែររាត្រីប៉ូលរាត្រីប៉ូលភាពក្តៅខ្លាំងអញ្ចឹងបើថាតំបន់ស្ងួតហែងនេះតំបន់ស្ងួតហែងគេដាក់ថារាត្រីប៉ូលបានថាពេលយប់វាត្រជាក់ខ្លាំងឯពេលថ្ងៃគឺវាក្តៅខ្លាំងនេះមួយត្រជាក់ហួសហេតុបាទត្រជាក់ហួសហេតុពេលយប់ហើយវាថ្ងៃគឺវាក្តៅខ្លាំងនឹងកង្វះបញ្ហាកង្វះទឹកជាដើមអញ្ចឹងកណ្ដាលកន្លែងណាអត់ខ្វះទឹកខ្វះអីហ្នឹងគឺខ្វះទឹកហ្នឹងគឺវាត្រូវតែខ្សត់មនុស្សហើយបាទខ្សត់មនុស្សភាសាតែអត់មានទឹកអញ្ចឹងធ្វើតំបន់វាលំហនគឺខ្សត់មនុស្សបាទចំណុចទៀតគឺបញ្ហាអាកាសធាតុมันអាចកំណត់បានយ៉ាងស្រងពីភាពខុសគ្នានៃដំណោះប្រជាជនក្នុងមជ្ឈដ្ឋាននីមួយៗឡើយព្រោះមជ្ឈដ្ឋានខ្លះមានអាកាសធាតុដូចគ្នាតែមានដំណោះប្រជាជនមិនដូចគ្នាទេនេះគេដាក់ឧទាហរណ៍នៅតំបន់អាម៉ាស៊ូនីនិងតំបន់កោះជ្វាស្ថិតនៅក្រោមឥទ្ធិពលអាកាសធាតុអេក្វាទ័រដូចគ្នាតែកោះជ្វាមានដំណោះប្រជាជនខ្ពស់ហើយនៅតំបន់អាម៉ាស៊ូនីមានដំណោះប្រជាជនខ្សោយវាចង់បញ្ជាក់ថានៅតំបន់នីមួយៗនេះមជ្ឈដ្ឋាននីមួយៗមានអាកាសធាតុដូចគ្នាក៏ពិតមែនក៏ប៉ុន្តែមានដំណោះប្រជាជនមិនដូចគ្នាទេក្រែងខ្លះមានប្រជាជនរស់នៅច្រើនទៅដូចកោះជ្វាមានប្រជាជនរស់នៅច្រើន
หนึ่งตำบลอมาสุนีมิ้นมนุษย์รุ่นตัดก็ช่วยคือจิกก้อนมุ้ยเต่าตีปนแต่คือมีมนุษย์รุ่นในจราใต้อามาสุนีบ่ามาสุนีมีปฏิได้ว่าดอนเลียนบ่าเลียนกิโลมันกระเร็กก็ปนแต่คืออัลซามีมนุษย์รุ่นในตีจังมูลหัดเอาไว้บ่ามูลหัดไว้จังสัตว์ตามีมูลหัดบอกเกี้ยบ่าบ่าสมจับแต่ปนนั้นมีเรียนนี้ให้ยืนต่อวิทย์โอทีพีในบทเรียนนี้บ่าออกคน